ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅតាមតានិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចា៎លោកខេ01ធ្វើម៉េចទៅអត់ជឿអ្នកនាងត្រីដាណាថាជួយធ្វើអ្វីអ្វីចា៎ទៅលើបុគ្គលល្បីល្បីចា៎តែមានចំណងជើងយ៉ាងណាខ្លះក៏សូមពុកម៉ែបងប្អូនចូលទស្សនាស្ដាប់ជាមួយនឹងនាងខ្ញុំលោកខេ01អត់ជឿថាកែលក់ពេជ្រអ្នកនាងត្រីដាណាធ្វើអ្វីអ្វីទៅលើរឿងដែលល្បីល្បីនោះទេដូច្នេះសូមឲ្យលោកស្រីជួយលើមនុស្សទូទៅផងកុំឲ្យគេថាចាតែមកឲ្យគេថាយ៉ាងណាក៏សូមពុកម៉ែបងប្អូនជួយចូលស្ដាប់ជាមួយនឹងនាងខ្ញុំតែមុននឹងចូលស្ដាប់អត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចា៎ដោយដែលប្រិយមិត្តជាច្រើនបានទទួលជ្រាបរួចមកហើយតកតងនឹងព័ត៌មានដែលកាលពីរសៀលថ្ងៃទី16ខែមករាឆ្នាំ2020នេះមានឃ្លីបវីដេអូមួយត្រូវបានចែករំលែកពេញបណ្ដាញសង្គម Facebook ដែលយុវតីស្រីម្នាក់ត្រូវបានយុវតីជើងខ្លាំងមួយក្រុមបានប្រួតនាំគ្នាវាយទាត់ធាក់យ៉ាងចាស់ដៃតែម្ដងនៅក្នុងថ្នាក់រៀនខណៈដែលមានសិស្សានុសិស្សជាច្រើនសិតតែប្រុសបាននាំគ្នាឈរមើលនិងមិនព្រមជួយខាត់ទាល់តែសោះចាសូមជម្រាបថាយុវតីរងគ្រោះរូបនេះមានឈ្មោះសុនកែវមរកតអាយុ14ឆ្នាំរៀនថ្នាក់ទី8នៅវិទ្យាល័យហ៊ុនសែនចាប៊ុនរ៉ានីផ្សារដើមតកៅចំណែករីឯយុវតីជើងខ្លាំងគឺមានថ្នាក់ចាមានថ្នាក់រៀននៅវិទ្យាល័យទីតាំងកើតហេតុខាងលើនិង3នាក់ទៀតរៀននៅសាលាទួលស្វាហើយពេលនេះចាចាសំទោសហើយពេលដែលពួកគាត់ព្រួតវ័យទៅលើចាគឺជាពេលដែលគ្រូត្រូវប្រជុំទៅជាឱកាសល្អឲ្យពួកគេវាយជន់រងគ្រោះយ៉ាងចាស់ដៃតែម្ដងយ៉ាងណាមិញបន្ទាប់ពីឃើញទស្សនវិជ្ជាដ៏រន្ធត់ចិត្តខាងលើរួចមកជាមួយនឹងការអាណិតអាសូរជាខ្លាំងទៀតនោះស្រាប់តែកាលពីម្សិលមិញនេះអ្នកស្រីជាថ្ងៃទី19ខែមករាឆ្នាំ2020អ្នកស្រីត្រីដាណាដែលជាថៅកែហាងមីពេជ្រនិងជាបុគ្គលិកសប្បុរសជនចាសំទោសជាបុគ្គលសប្បុរសជនដែលជានិច្ចការគាត់តែងតែលេចមុខជួយដល់ជនក្រីក្រជាច្រើននោះបានជួបនឹងមរកតហើយនឹងបានឧបត្ថម្ភរបស់មួយចំនួនទៅលើប្អូនស្រីថែមទៀតផងក្នុងនោះដែរបើយោងតាមរយៈគេហទំព័រ Facebook Page អ្នកនាងត្រីដាណាបានសរសេរប្រាប់ឲ្យដឹងថាក្រោយពីការជួបស្ដាប់ឪពុកម្ដាយគាត់រៀបរាប់ទាំងរ៉ូឌីងរ៉ូឡូងខ្ញុំរន្ធត់ចិត្តណាស់ធម្មតាកូនស្រីស្រឡាញ់ស្ទើរលេបបែរត្រូវគេវាយដំច្រំធាក់ហើយឃើញនឹងស្រស់ស្រស់ចាក្នុងវីដេអូទៀតមានអារម្មណ៍បែបណាទៅចាថ្ងៃនេះខ្ញុំមានចាជួបចាសសំទោថ្ងៃនេះខ្ញុំបានជួបជាមួយនឹងឪពុកម្ដាយនិងក្មេងស្រីក៏គួរឲ្យអាណិតនេះផងហើយខ្ញុំប្រាប់គាត់ថាកុំខ្លាចកុំខ្វល់ចាតទៅទៀតអ្នកណាធ្វើអីដាក់បែបហ្នឹងទៀតត្រូវក្លាហានប្រាប់ហ៊ាននិយាយចាត្រូវធ្វើជាមនុស្សស្រីដ៏រឹងមាំក្លាហាននិងព្យាយាមតស៊ូរៀនសូត្រខំចាខ្ញុំអាណិតគាត់ណាខ្ញុំគិតដល់ជីវិតខ្ញុំដែលធ្លាប់នៅតែម្នាក់ឯងធ្លាប់រងការភ័យខ្លាចសពគ្រប់បែបយ៉ាងតែខ្ញុំមិនដែលចោះចាញ់ទេខ្ញុំតែងតែប្រាប់ខ្លួនឯងថាត្រូវតែជំនះត្រូវតែហ៊ានប្រឈមមុខទោះមានរឿងអ្វីកើតឡើងក៏ដោយខ្ញុំលើកទឹកចិត្តឲ្យគាត់ប្រឹងរៀនសូត្រហើយផ្ដល់ខ្សែកឲ្យគាត់មួយខ្សែនិងម៉ូតូមួយគ្រឿងទៀតតែខ្ញុំឲ្យគាត់សន្យាថាប្រឹងរៀនសូត្រឈប់ភ័យឈប់ខ្លាចហើយមានរឿងអីប្រាប់ឪពុកម្ដាយហើយបើមានគេគំរាមត្រូវប្រាប់គ្រូបើនៅតែគេធ្វើបាបទៀតអាចប្រាប់ខ្ញុំបានគាត់ថាឈប់ឲ្យគេធ្វើបាបហើយចាប់ពីពេលនេះតទៅពេលដែលអូនលើកសាយកោពាក់និងជិះម៉ូតូនឹកឃើញដល់បងត្រីដាណាប្រាប់ថាអូនត្រូវតែក្លាហាននិងរឹងមាំជានិច្ចព្រោះបងដាណាស្រឡាញ់អ្នករឹងមាំចាត
ន្តឹមនឹងរឿងរ៉ាវមួយនេះដែរក្រោយពេលឃើញអ្នកនាងត្រីដាណាបានជួបឧបត្ថម្ភនឹងខ្សែកទៅដល់ប្អូនស្រីមរកតរួចមកស្រាប់តែលោកខេ01បានសារព័ត៌មានមួយនេះនឹងបានភ្ជាប់សារពាក្យមួយឃ្លាថាលោកស្រីត្រីដាណាគាត់ធ្វើអ្វីអ្វីទៅលើរឿងដែលល្បីល្បីនេះជាប្រិយមិត្តដែលខេ01អត់ជឿទេអញ្ចឹងសូមឲ្យលោកស្រីត្រីដាណាជួយលើមនុស្សទូទៅផងកុំឲ្យគេថាការជួយសម្លឹងលើផលប្រយោជន៍ចាចាអត្តបទលោកខេ01បំពេញតែប្រមាណពាក្យតែប៉ុណ្ណោះពុកម៉ែបងប្អូនចាតែអត្តបទរឿងរ៉ាវដ៏វែងខ្ញុំអាចនឹងហត់ចាចាជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនជួបទស្សនាចាតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា